នឹងគឺថាជាម្ចាស់ជាម្ចាស់ញាតិញោមហើយជាម្ចាស់នឹងបានន័យថាជាជំហរជាទីពឹងរបស់ភរិយាណាដូចយើងនិយាយវាថាមេគ្រួសារហើយនឹងមេផ្ទះសម្រាប់បញ្ញានេះល្អណាញាតិញោមព្រោះមនុស្សយើងណាដែលរស់នៅបានអាស្រ័យនឹងភាពឆ្លាតវៃអាស្រ័យនឹងចំណេះដឹងរឿងទ្រព្យសម្បត្តិជារឿងខាងក្រៅទេណាខាងក្រៅឯងរឿងដែលសំខាន់គឺគំនិតតែម្ដងក្រអវ័យក្រចោះកុំអោយតែក្រឯងញាតិញោមក្រអវ័យក្រចោះកុំអោយតែក្រគុំក្រគំនិតតែក្រគំនិតធ្វើអីមិនបានធ្វើអីមិនចាញ់ទេណាហើយសំបីយើងមានបានស្ដុកស្ដំទ្រព្យសម្បត្តិពីឪពុកម្ដាយចែកអោយយ៉ាងណាប៉ុន្តែបើខ្លួនឯងអត់ឆ្លាតវៃអត់ខំរស់ស៊ីទទួលទានណាទ្រព្យសម្បត្តិបានមកអត់ចេះបង្កើតទ្រព្យតទៅទៀតនឹងក៏គង់តែវិន័យវិន័យហិនហោចទៅទេប៉ុន្តែមានគំនិតនេះគឺល្អល្អណាស់ញាតិញោមធ្វើឲ្យជីវិតរបស់យើងបានប្រសើរថ្លៃថ្លាទៅក្នុងជីវភាពរស់នៅសម័យបច្ចុប្បន្នផងហើយមាននៅសមាធិនឹងទៅផងជាពិសេសគឺបញ្ញានេះគឺល្អញាតិញោមបញ្ញានឹងណាឆ្លៀវឆ្លាតយើងនិយាយទៅឆ្លៀវឆ្លាតវៀងវៃដឹងជាពិសេសដឹងទុកទុរៈគ្នាហ្មងណាញាតិញោមអាការដែលយើងដឹងទុកទុរៈគ្នាលំបាកលំបិនរវាងដៃគូគ្នានឹងជាតួនៃបញ្ញាហើយហើយយើងត្រូវដឹងតួនាទីរបស់យើងជាស្វាមីនឹងបានន័យថាម៉េចស្វាមីញាតិញោមយល់ទេស្វាមីស្វាមីនឹងគឺថាជាម្ចាស់ជាម្ចាស់ញាតិញោមហើយជាម្ចាស់នឹងបានន័យថាជាជំហរជាទីពឹងរបស់ភរិយាណាដូចយើងនិយាយវាថាមេគ្រួសារហើយនឹងមេឥឡូវញោមញោមស្រីនឹងជាមេអីញាតិញោមមេមេស្រីញោមស្រីញោមស្រីមេអីញោមនិគុនសួរកណាបើកណាមេស្រាប់ហើយញោមស្រីមេផ្ទះហើយជាញោមប្រុសមេគ្រួសារដឹងខ្លួនអញ្ចឹងដឹងខ្លួនអញ្ចឹងបាទអាត្មាមេណាគេអាត្មាអាត្មាមេមេខ្លួនឯងចុះអាចចំណាយភរិយាភរិយាបានឯថាម៉េចស្ត្រីដែលបរោះត្រូវចិញ្ចឹមដូច្នេះគឺស្វាមីនោះមានទំនួលខុសត្រូវច្រើនណាទំនួលខុសត្រូវច្រើនណាអញ្ចឹងបាននៅក្នុងឥឡូវសម័យឡូវគេហៅ human right សិទ្ធិមនុស្សសិទ្ធិមនុស្សហ្នឹងគេផ្ដល់ឲ្យខ្លាំងទៅលើអត្ថិភាពស្ត្រីរហូតដល់មានទេវីមួយគេហៅសិទ្ធិនារីកូនចាស់ញាតិញោមសិទ្ធិនារីអត់មានសិទ្ធិបរោះទេហ្នឹងហើយណាអត់មានហេមានសិទ្ធិបរោះដែរអេដេអត់មានពិធីឈប់អីសិទ្ធិបរោះទេមានតែបើគេឈប់ពិភពលោកគឺឈប់សិទ្ធិនារីញោមបើសិទ្ធិនារីអញ្ចឹងគឺស្ត្រីគ្នាតន់ខ្សោយដូច្នេះគឺត្រូវតែឲ្យតម្លៃលើកតម្កើងណាញាតិញោមឃើញពធព្រះអង្គសំដែងអស់លេងហ្នឹងណាឲ្យតម្លៃតាំងពីណាពីណីមកជាសច្ចធម៌មកហើយក្នុងសម័យកាលនេះគ្រាន់តែលើកឡើងមកបង្ហាញគោរពអីទៅអញ្ចឹងទេប៉ុន្តែបើយើងគ្រប់គ្នាណាជាបរិស័ទនឹងយល់ពីកិច្ចការងារទុកទរៈអីអីទាំងអស់នឹងជួយទៅកុំប្រកាន់រឿងរ៉ាវការងារខ្លះអីហ្នឹងត្រូវស្លោះស្លោទៅនឹងត្រូវបោកគក់អីបោកគក់អីអញ្ចឹងទៅបើអន្តិតនោះមើលទៅចាស់ស្លោះស្លុកហើយមើលទៅបាទស្លោស្លុកបាទអាត្មាបកកែតើរឿងស្លោស្លុកបើណាជៀនតពួងទាទៅហើយហ្នឹងហើយអញ្ចឹងធម៌ទាំង4ហ្នឹងចាំឯងមិញណាស្អីខ្លះទី1សមៈសទ្ធាបានន័យថាមានសទ្ធាស្មើគ្នាសទ្ធាស្មើគ្នាមួយទៀតគឺក្នុងន័យថាការដែលយើងជឿជាក់គ្នាទៅវិញទៅមកណាអត់មានសង្ស័យរង្គៀសគ្នាអីទេទី2គឺសមៈសីលាមានសេចក្តីល្អដូចគ្នាទី3សមៈចាគាការដែលយើងត្រូវចេះចែករំលែកដូចគ្នាទី4គឺសមៈបញ្ញាមានភាពវាងវេឆ្លៀវឆ្លាតដឹងទុកទរៈគ្នាហើយដូចគ្នាអញ្ចឹងទៅខាងស្វាមីក៏ដឹងទុកទរៈភរិយាភរិយាក៏ដឹងទុកទរៈខាងស្វាមីឯងអញ្ចឹងទៅណាញាតិញោមសូមអនុមោទនី